មេចាប់ផ្ដើមងងឹតស្លុបទៅស្រមោលព្រៃព្រឹក្សាដែលនៅជុំវិញផ្ទះសំណាក់បុរាណមួយនេះមើលទៅហាក់បីដូចជាយក្សដ៏ធំសម្បើមដែលកំពុងឈរចាំត្របាក់លេបអ្នកដំណើរគ្រប់រូបដែលហ៊ានមកឈានជើងចូលទីនេះភារុនដែលមានរូបរាងខ្ពស់ស្រឡះនិងមានក្រមាចងកពណ៌ក្រហមឆ្នូតសជានិមិត្តរូបនៃភាពក្លាហានជាអ្នកដឹកនាំក្រុមបានដើរមកដល់មុខខ្លោងទ្វារឈើចាស់ដែលមានវលេរុំពាត់ចិត្តស្ទើរតែមើលមិនឃើញផ្លូវចូលគាត់ងាកមកប្រាប់មិត្តភក្តិទាំង3នាក់ដែលដើរតាមពីក្រោយថាយើងមកដល់ហើយនេះគឺជាផ្ទះសំណាក់ដែលពូសុខាបានប្រាប់ពួកយើងកាលពីមុនទីនេះពិតជាមានបរិយាកាសស្ងប់ស្ងាត់ខុសពីធម្មតាមែនមេងហ៊ុយយុវជនពាក់វ៉ែនតាដែលមិនសូវជឿលើរឿងអរូបិយនិងមានចរិតរឹងរូសបន្តិចបានលើកកាមេរ៉ារបស់ខ្លួនជិតថតរូបភាពផ្ទះសំណាក់ឈើបុរាណនោះឥតឈប់ឈរដើម្បីទុកជាអនុស្សាវរីយ៍តាមទម្លាប់របស់គាត់អស្ចារ្យណាស់ស្ថាបត្យកម្មបែបខ្មែរបុរាណលាងរົບនេះពិតជាកម្ររកបានណាស់នាពេលបច្ចុប្បន្នវាពិតជាស័ក្តិសមសម្រាប់វិចិត្រករឬអ្នកថតរូបដូចជាពួកយើងណាគាត់និយាយទាំងរំភើបដោយមិនដឹងខ្លួនឡើយថារូបភាពនៃគាត់បានថតនៅក្នុងកាមេរ៉ានោះហាក់ដូចជាមានស្រមោលខ្មៅស្រពេចស្រពិលមួយឈរសម្លឹងមើលពួកគេពីមាត់បង្អួតនៃជាន់ខាងលើផ្ទុយពីភាពរំភើបរបស់មេងហ៊ុយសេរីមុំដែលមានរូបរាងតូចច្រឡឹងនិងស្លៀកអាវប៉ាក់ផ្កាឈូកខ្ចីបែរជាមានអារម្មណ៍ត្រជាក់ស្រេបដល់ឆ្អឹងខ្នងយ៉ាងចម្លែកនៅពេលឈានជើងចូលរបងផ្ទះនាងសម្លឹងមើលទៅលើដំបូលផ្ទះដែលចាស់ទ្រុបទ្រោមរួចខ្សឹបប្រាប់ភារុនទាំងញ័រមាត់ថាបងភារុនខ្ញុំមានអារម្មណ៍មិនសូវស្រួលសោះផ្ទះនេះហាក់ដូចជាមានវិញ្ញាណអ្វីមួយយ៉ាងកំពុងតាមសម្លឹងមើលពួកយើងគ្រប់ជំហានដែលពួកយើងបានដើរចូលមកទេវីដែលស្លៀកឈុតសារុងពណ៌លឿងទុំយ៉ាងស្រស់ស្អាតបានដើរមកតបទាំងញញឹមស្រស់ដើម្បីបំបត្តិភាពភ័យខ្លាចដល់មិត្តភក្តិថាស្រីមុំអើយកុំភ័យពេកអីប្រហែលជាមានសត្វទីទុយឬសត្វស្វាដែលវាតាមមេឃឈើទេដឹងពួកយើងមកដើម្បីសម្រាកកាយតើកុំធ្វើឲ្យបរិយាកាសដ៏រីករាយនេះប្រែជាអាប់អួរអីជឿខ្ញុំទៅគ្មានអ្វីគួរឲ្យខ្លាចនោះទេរំពេចនោះសំឡេងទ្វារឈើបើកគ្រឺតយ៉ាងខ្លាំងបានបន្លឺឡើងពីខាងក្នុងផ្ទះដែលងងឹតស្លុបបុរសម្ញាក់ដែលមានមាឌមាំមួនសម្បូរខ្មៅរលោងនិងមានស្នាមសាក់យ័ន្តបុរាណពេញដើមដៃបានដើរចេញមកឈរនៅចំពោះមុខពួកគេយ៉ាងសមសួននោះគឺជាពូសុខាអ្នកមើលការខុសត្រូវផ្ទះសំណាក់នេះគាត់សម្លឹងមើលក្រុមយុវជនម្នាក់ដោយខ្សែភ្នែកមើងម៉ាត់និងបង្កប់ដោយអាថាកំបាំងរួចនិយាយទាំងសំឡេងក្រឡធ្ងន់ថាមកដល់ហើយឬបើមកដល់ហើយក៏ចូលមកចុះតែត្រូវចាំសម្ដីខ្ញុំឲ្យច្បាស់យប់ឡើងបើឮសំឡេងអ្វីចម្លែកកុំបើកទ្វារកុំឆ្លើយតបហើយអ្វីដែលសំខាន់បំផុតគឺកុំឡើងទៅជាន់ខាងលើដែលបិទជិតនោះឲ្យសោះបើមិនចង់ជួបគ្រោះថ្នាក់ដែលមើលមិនឃើញភារុនងក់ក្បាលយល់ព្រមយ៉ាងម៉ត់ចត់ទោះបីជាក្នុងចិត្តរបស់គាត់មានចម្ងល់ជាច្រើនចំពោះការប្រមាននេះក៏ដោយពួកគេបានដាយចូលទៅខាងក្នុងផ្ទះដែលពោពេញដោយក្លិនឈើចាក់លាយឡំជាមួយក្លិនធូលីដីដែលកក់គុណជាយូរឆ្នាំមកហើយពូសុខាបាននាំពួកគេទៅកាន់បន្ទប់សម្រាកដ៏ធំមួយនៅជាន់ទី1នៃផ្ទះបុរាណនោះនេះជាបន្ទប់របស់ពួកឯងសម្រាកឲ្យស្រួលចុះស្អែកចាំពួកយើងនិយាយគ្នាបន្តពូសុខានិយាយរួចក៏ដើរចេញទៅបាត់យ៉ាងលឿនក្នុងភាពងងឹតទុកឲ្យយុវជនទាំង4នាក់នៅម្នាក់ឯងក្នុងភាពស្ងប់ស្ងាត់ដ៏គួរឲ្យខ្លាចបំផុតយប់កាន់តែជ្រៅទៅសំឡេងខ្យល់បក់បោកប៉ះស្លឹកឈើជុំវិញផ្ទះឮសូរដូចជាសំឡេងមនុស្សកំពុងធ្ងោរកជំនួយយ៉ាងវេទនាស្រីមុំអង្គុយនៅមាត់បង្អួចយ៉ាងស្ងៀមស្ងាត់នាងស្រាប់តែធុំក្លិនផ្កាម្លិះក្រអូបប្រហើរប៉ុន្តែវាជាក្លិនដែលលាយឡំជាមួយក្លិនអាប់នៃសម្លៀកបំពាក់ដែលរក្សាទុកយូរឆ្នាំរំពេចនោះ
เนียงบานเคยปนลือเพลืองปัวเลื่องตนเจ้งปีจังเกียงเปรงกาดมวยได้กำปุ้งทือจลนาดากัดตามระเบียงปะเตียคางกราวบรรตบระบะปูเกย่างยืดตอหนักนากันจุงเกียงดอยุบประลบแบบนี้ใส่มุมสัวครูนไอเตียงกระไดบารมจีปุ่นเปกเนียงพี่เยี่ยมสำลังเมิลตามจนลอดเวียเชอเฮยบานเคยสมอลสตรีจำนะมันแอกซอกปัวซอกกระโบสลีอาวบำเบาปัวซอสะอาดหนึ่งสมปุดจองกระบินปัวขมาวดอยืดตามระเบียงอย่างเงียบสงัดบ่มพดสตรีจำนะนูคือจีโลกใหญ่เมามาจับแต่ดามเดบานแจกทานตือชีชรานชนำหมกหายกวาดเงียกหมกสำลึงเมือบนตุบระบอบปูเกดอยตึกมุกสงดสงัดบ่มพดหักใบโดยจีจองปรับเอาไว้มาอย่างมุนหนึ่งบัดสมอลตึกขนงเพียบงงเงิดโซนสุ่มใส่มุมปรึงใส่ข้าวหมดแผกเอาหมวกช่วยมือปันตาสำเลงระบอบเนียงหักโดยจีเตอบ้านเล็บบัดดอยเพียบสงบสงัดดอกกูเอารนทดในประเทศสำนักโบราณนี้อาถากำบังแดดลักกำบังจะอยู่หมกหายเติบตาจับดามบังหายคลวนบันติกมาดองปนนอกตัวกำบังได้เรียกกำบังจะอยู่หมอกเฮาเติบแต่จับดาวบังหางคลวนบันติมาดองขณะเปียได้สรีมุมเนื้อแต่ชอทมึงเนื้อมอดเวียบรรตุบพเนกทั้งกูสำลึงตะกันระเบียงดองเงิดได้ประลึงลูกใหญ่เมาเติบแต่บัดสระเมาเตอบมปุงกอเนียงหักโดจีมีนเวยมอกตุบจวบระโหดดอลเพียรุนสตุหมอกจับสมาระเบาเนียงคลังเติบเนียงดอกดังหามบานเวยหมอกเว้นเพียบสนับสงัดดอกกูอ้อยรนทุดไม่นี่บ้านเตรูจำนัวดอยสำเลงดอกดังหามยอบระเบาเนียงได้ปูปินดอยเพียบตอกสลุดมุมก้าวใดนั้นเหตุไอบ้านจะแองชอบพลึกแบบนี้เพียรุนซัวดอยกังวอลได้มาคางเตียดระบอกเกกันกระเมียเนื้อจวบกออย่างแน่นดำใบเตรียมแลกตะนักกาเปียมิดเพียบใส่มุมย่อได้จงโอลเตกันเพียบงงเงิดข้างเกลารุยนิยีเตียงสำเลงสาวถาลูกใหญ่มาจับกะก็เติบแต่ดาวกัดมุกบรรทุบเยืองมิงหนึ่งกอดสลีเอาบมเอาปัวซอหนึ่งสมปุดจองกับบันปัวขมเอาดายืดกัดมุกหิมบัดตะหอยลือสำใดนี้เพลียมเมงหุยได้กำปุงองกุยแชกมือรูปทอดขนังกามราก็เงือบหมกลางสายติกประหายเจียพเนกแองจะลำได้ดังมุมเพียนิจ่าเปกสระเมาดามเชอข้างไกลจังมาเลยจินเจียงอายเธอเอาเยืองมือเคยจีรูปเรียงแสงบานเกดาเตอร์บากเทียบรรตบโรยเลิกกามราจดถอดพลองระเบียงข้างไกลจีจรานสันลึกดำใบบัญเจียทาเควียนเอาไว้เนื้อตีนุเทจำในเตวีได้องกุยเนื้อกระบายโนจับดาวเมียนอารามมันสรวลเนียงปรังนิเยเลงสายดำใบบำบัดเพียบภัยคลายมุมเอ้ยบาขมาวแมนก็จีขมาวสะอาดได้เพราะแองทาก็เสียเปียกสะอาดบาดแต่ปันแต่ตึกมุกระวะเพียรุนมันบานทูสราลตามกาเลงสาวระวะเตวีลายเกเตียงเปิลเจนปีกระบุบรวดดาร์เจงเตอปินดเมอตามระเบียงแพร่เชอได้บรรลือสำเลงกรืดรอลปีลจอนเลือกดาขจอลตระจักสรบมวยบานเบาะกัดบออังแอลสใบระบอกเกทัวไอโรมใดเกราชอจระงางเนื้อจองระเบียงเพียรุนบานเคยทวีเชื้อมวยได้จักเสาจวบอย่างแน่นปันไตเอาไว้ได้จำไลเนาะคือเมียนคลันเปรงกัดเพียเช่นโมอย่างจะบาดขณะเปลไดปุกเกกำปุงสถัดขนงพีบจระโบกจระบอลสำเลงเจืองทวนบ้านบรรลือล่างปีข้างกรอมจันดาปูสุขาเนี่ยเมื่อกาคอตเราเตียกสำนักบ้านได้ล่างมุกเตียงตึกมุกมวมยวนในเลอดามได้ระบอกกวดหักโดยชีหลิกเจนปอกระโหมกระเมาในกรอมบรรลือเพลืองติกยบเจ้าเฮยแฮดไอมันปรมสำรักสำเลงระบอกกวดกระอวนนึ่งมีนอำนาจสรีมุมสำลังมือปูสุขาดอยแกลวพเนกเงืองฉงอลรูดสัวดอยตรองปูเต้าโลกใหญ่มาจากประเทศนี้สลับดอยสาเอาไว้สำนวนนี้ทั่วเอาบริยากาศอย่างมูลไพรเจสงัดชึงปูสุขาเงียกมุกสำลังมือสรีมุมรูดดอกดังหามทมกอดดาวแต่เจ็ดบางอุยรูดนิเยติกโลกใหญ่เมากอดมันบานสลับโดยซาจมงือตีกอดสลับตั้งเจ็ดมันออกอาไลนังตาสำนักนี้เจียปิเซคือบรรทุบดาลขมุยกำปุงสนะเนอเมงหุยได้เหมือนเสาเจือ
ก็ដើរមកបង្ហាញរូបថតដែលគេទើបតែថតបានឲ្យពូសុខាមើលពូមើលចុះរូបនេះគ្មានឃើញអ្វីចម្លែកទេប៉ុន្តែពេលដែលភារុននិងទេវីអាចមើលតាមស្រាប់តែគ្រប់គ្នាស្រឡាំងកាំងក្នុងរូបថតដែលមេងហ៊ុយថតបាននៅរបៀងមិញនេះមិនមែនជាភាពងងឹតទទេឡើយប៉ុន្តែវាមានជួបស្រមោលពណ៌សរាងដូចមនុស្សស្រីឈរផ្អែកខ្នងនឹងជញ្ជាំងក្បែរមាត់ទ្វារបន្ទប់របស់ពួកគេអ្វីដែលរន្ធត់បំផុតនោះគឺក្នុងរូបថតស្រមោលនោះមិនបានមើលមកកាមេរ៉ាទេតែគឺកំពុងអោនមើលសៅទ្វារបន្ទប់របស់ពួកគេហាក់ដូចជាកំពុងព្យាយាមចូលមកខាងក្នុងទេវីស្ទុះទៅអោបដៃស្រីមុំយ៉ាងណែនខណៈដែលមេងហ៊ុយចាប់ផ្ដើមញ័រដៃពូសុខាសម្លឹងមើលរូបថតនោះដោយភ្នែកស្រទន់រួចមានប្រសាបន្តគាត់ប្រហែលជាចង់រំលឹកក្មួយៗអំពីក្បួនច្បាប់ខ្លះៗនៅក្នុងប្រទេសនេះចាំទុកកុំបើកប្រអប់ឈើបុរាណនៅក្រោមគ្រែឲ្យសោះបើមិនចង់ឲ្យរឿងអាក្រក់កើតឡើងនិយាយចប់ពូសុខាក៏ដើរចុះទៅវិញបាត់ដោយទុកឲ្យយុវជនទាំង4នាក់ឈរមើលមុខគ្នាទាំងភ័យខ្លាចភារុនប្រញាប់អើតមើលក្រោមគ្រែឈើធំក៏ឃើញប្រអប់ឈើខ្មៅមួយដែលមានចាក់សោយ៉ាងជិតក្លិនប្រេងកាដែលភារុនធំនៅរបៀងមិញក៏ចាប់ផ្ដើមភាយចេញពីប្រអប់នោះកាន់តែខ្លាំងឡើងឡើយហាក់ដូចជាមានអ្វីមួយយ៉ាងកំពុងរងចាំការដោះលែងភារុនប្រញាប់អើតមើលក្រោមគ្រែឈើធំក៏ឃើញប្រអប់ឈើខ្មៅមួយដែលមានចាក់សោយ៉ាងជិតក្លិនប្រេងកាដែលភារុនធំនៅរបៀងមិញក៏ចាប់ដើមភាយចេញពីប្រអប់នោះកាន់តែខ្លាំងឡើងហាក់ដូចជាមានអ្វីមួយយ៉ាងកំពុងរងចាំការដោះលែងភារុនដកដង្ហើមញាប់ស្ទើរតែថប់ទ្រូងគេប្រញាប់ងើបឈរឡើងវិញទាំងអាការៈរារែកបំផុតស្របពេលដែលញើសត្រជាក់ចាប់ដើមហូរស្រកតាមចិញ្ចើមរបស់គេស្រីមុំដែលឈរនៅក្បែរនោះបានលួកដៃចាប់ដៃអាវភារុនយ៉ាងណែនទឹកមុខនាងស្លេកឆ្លាំងដូចជាគ្មានឈាមមួយដំណក់នៅក្នុងខ្លួនឡើយនាងខ្សឹបតិចដោយសំឡេងញ័រទៅត្រើកថាបងភារុនកុំប៉ាវីអីអូនមានអារម្មណ៍ថាមិនស្រួលទេមានវិញ្ញាណមួយយ៉ាងដែលមានកំហឹងកំពុងតែសម្លឹងមើលយើងមកពីក្នុងប្រអប់ងងឹតមួយនោះយ៉ាងសាហាវបំផុតទោះបីជាបរិយាកាសនៅក្នុងបន្ទប់ប្រែជាគួរឲ្យខ្លាចយ៉ាងណាក៏ដោយក៏មេងហ៊ុយដែលជាអ្នកមិនសូវជឿលើរឿងអរូបយៈតាំងពីដើមមកនៅតែមានចម្ងល់ខ្ពស់ជាងភាពភ័យខ្លាចដែលកំពុងតែលុកលុយក្នុងចិត្តគេបានលើកកាមេរ៉ាទំនើបរបស់គេមកថតតម្រង់ទៅក្រោមគ្រែក្នុងបំណងចង់បដិទ្ធយកទិដ្ឋភាពប្រអប់ឈើអាថោកំបាំងនោះទុកជាភស្តុតាងសម្រាប់បង្ហាញអ្នកដទៃពន្លឺ flash នៃកាមេរ៉ាបានជះភ្លឺឆ្វាចពេញបន្ទប់មួយរំពេចប៉ុន្តែអ្វីដែលបង្ហាញលើអេក្រង់កាមេរ៉ាបានធ្វើឲ្យមេងហ៊ុយស្ទើរតែជ្រោះកាមេរ៉ាចេញពីដៃរបស់គេទៅលើអ៊ីតក្នុងរូបថតនោះមិនមានតែប្រអប់ឈើខ្មៅនោះទេប៉ុន្តែមានរូបរាងដៃមនុស្សចាស់ដែលស្គឹមស្កាងដល់ឆ្អឹងនិងសម្បល់ស្លេកស្លាំងកំពុងលូកចេញពីក្នុងស្រមោលងងឹតមកក្រសោបប្រអប់ឈើនោះយ៉ាងណែនហាក់ដូចជារបស់សំខាន់បំផុតរបស់គាត់មេងហ៊ុយបើកភ្នែកធំរាងកាយរបស់គេចាប់ដើមញ័រដោយសត្វត្រូវទឹកភ្លៀងក្នុងរដូវរងាមានរឿងអីកើតឡើងមេងហ៊ុយហេតុអ្វីបានជាឯងធ្វើមុខស្លេកស្លាំងបែបហ្នឹងទេវីសួរទាំងសំឡេងខ្សោយនាងមិនហ៊ានសូម្បីតែងាកមើលទៅក្រោមគ្រែតាមមេងហ៊ុយឡើយព្រោះនាងខ្លាចនឹងឃើញអ្វីដែលមិនគួរឃើញមេងហ៊ុយមិនឆ្លើយតបនឹងសំណួរមិត្តភក្តិភ្លាមទេគេគ្រាន់តែហូចអេក្រង់កាមេរ៉ាឲ្យគ្រប់គ្នាបានឃើញទាំងដៃញ័រទៅត្រូវខ្លាំងនៅពេលភារុននិងស្រីមុំបានឃើញរូបភាពដ៏រន្ធត់នោះពួកគេក៏មានអារម្មណ៍ថាមានខ្យល់ត្រជាក់ស្រេបមួយបានបោកកាត់កញ្ចឹងកយ៉ាងរហ័សបំផុតបើទោះបីជាបង្អួចនិងទ្វារបន្ទប់ត្រូវបានបិទជិតឈឹងក៏ដោយក្លិនប្រេងកាតដែលធ្លាប់តែភាយចេញតិចឥឡូវនេះបានប្រែជាខ្លាំងក្រពុលរហូតដល់ស្ទើរតែថប់ដង្ហើមស្លាប់ហាក់ដូចជាមាននរណាម្នាក់កំពុងយកប្រេងកាតមកស្រោចពេញផ្ទៃបន្ទប់ឈើចាស់បុរាណនេះអញ្ចឹងរំពេចនោះសំឡេងក៏កិតឈើគ្រឺតបានបន្លឺឡើងយឺតចេញពីក្រោមកម្រាលគ្រែដែលពួកគេកំពុងឈរនៅក្បែរនោះប្រអប់ឈើខ្មៅដែលធ្លាប់តែចាក់សោជាប់ចិត្តនោះចាប់ផ្ដើមរំកិលចេញមកក្រៅដោយខ្លួនឯងបន្តិចម្ដង
បងហាញឲ្យឃើញនៅធូលីដីដែលហុយឡើងត្រឡប់ត្រលិនពេញអាកាសភារុនមានអារម្មណ៍ថាស្ថានភាពកាន់តែមិនស្រួលនឹងក្រក់ថ្នាក់គេក៏សម្រេចចិត្តបញ្ជាទៅកាន់មិត្តភក្តិទាំងអស់យ៉ាងម៉ឺងម៉ាត់បំផុតយើងត្រូវចេញពីបន្ទប់នេះជាបន្ទាន់កន្លែងនេះមិនមែនជារឿងលេងសើចដោយដែលយើងគិតឡើយនិយាយចប់ភារុនក៏ស្ទុះទៅទាញដៃទេវីនិងស្រីមុំដើម្បីនាំឆ្ពោះទៅរកទ្វារបន្ទប់ប៉ុន្តែនៅពេលពួកគេទៅដល់មាត់ទ្វារពួកនេះបែរជាមិនអាចបើកទ្វារបានឡើយបើទោះបីជាភារុនប្រាយកម្លាំងបុកនិងរិនយ៉ាងណាក៏ដោយទ្វារឈើបុរាណនោះរឹងកំព្រឹសដូចជាមានកម្លាំងមហិមាមកទប់ទល់ពីខាងក្រៅយ៉ាងជាប់ក្នុងពេលជាមួយគ្នានោះដែរចង្គៀងប្រេងកាតដែលព្យួរនៅក្បែរមាត់ទ្វារក៏ចាប់ផ្ដើមឆេះឡើងដោយឯកឯងជាបន្តបន្ទាប់ពន្លឺភ្លើងពណ៌ទឹកក្រូចរេតាមខ្យល់បង្កើតជាស្រមៅខ្មៅធំធំដ៏គួរឲ្យតក់ស្លុតនៅលើជញ្ជាំងក្បែរពួកគេទាំងអស់គ្នាស្រមៅនោះមិនមែនជាស្រមៅរបស់ពួកគេទាំង4នាក់ទេប៉ុន្តែវាគឺជាស្រមៅរបស់ស្ត្រីចំណាស់ម្នាក់ដែលកំពុងអង្គុយលើគ្រែបែរខ្នងដាក់ពួកគេនិងមានសក់សក្បួសរញ៉េរញ៉ៃថ្លាក់ដោយឥតស្រីមុំចាប់ផ្ដើមសូត្រមន្តតិចតិចភ្នែករបស់នាងបិទជិតទឹកភ្នែកហូរស្រក់ដោយក្តីតក់ស្លុតបំផុតនាងខ្សឹបប្រាប់មិត្តភក្តិទាំងដង្ហើមញាប់គាត់មិនឲ្យយើងចាក់ចេញទៅណាទេគាត់មានប្រសាសន៍ថាមានម្នាក់ក្នុងចំណោមយើងបានប៉ះពាល់និងលួចរបស់គាត់ដោយគ្មានការអនុញ្ញាតភារុនសម្លឹងមើលមេហ៊ុយភ្លាមព្រោះគេដឹងថាអ្នកដែលចង់ដឹងចង់ឃើញបំផុតគឺមិត្តម្នាក់នេះមេងហ៊ុយលេបទឹកងាត់កៅអឹកមុខរបស់គេស្លេតស្លាំងរួចគេក៏សុកដៃចូលក្នុងហបៅខោដែលកំពុងតែញ័រទៅត្រឺខ្លាំងគេទានបានកាក់បុរាណពណ៌មាសក្រមៅមួយដែលគេបានលួចរើសកាលពីមុននេះបន្តិចមកបង្ហាញសំឡេងសើចគ្រលួចរបស់ស្ត្រីចំណាស់ម្នាក់ចាប់ផ្ដើមបន្លឺឡើងក្នុងភាពងងឹតស្លុបនៃបន្ទប់វាមិនមែនជាសំឡេងសើចធម្មតាទេប៉ុន្តែជាសំឡេងសើចដែលបង្កប់ដោយភាពឈឺចាប់និងការគំរាមកំហែងដល់ជីវិតរបស់ពួកគេស្រមៅនៅលើជញ្ជាំងចាប់ផ្ដើមរំគៀលងាក់មកក្រោយយឺតសម្ដៅមករកពួកគេទាំង4នាក់រំពេចនោះប្រអប់ឈើខ្មៅដែលនៅក្រោមគ្រែក៏ស្រាប់តែរបឺកសចេញដោយឯកឯងឮសូរយ៉ាងខ្លាំងក្រាបធ្វើឲ្យគ្រប់គ្នាស្រែកផ្អើលឡើងយ៉ាងខ្លាំងក្នុងភាពតក់ស្លុតជាទីបំផុតអ្វីដែលនៅក្នុងប្រអប់នោះមិនមែនជាមាសប្រាក់ឬទ្រព្យសម្បត្តិមានតម្លៃឡើយប៉ុន្តែវាគឺជាបាច់សក់សវែងអន្លាយដែលមានជាប់ឈាមក្រឹមនិងក្រមាចាមួយវងដែលមើលទៅហាក់ដូចជាធ្លាប់ប្រើសម្រាប់រឹតកនរណាម្នាក់យ៉ាងសាហាវក្លិញស៊ុយឆាបឈាមក៏ចាប់ផ្ដើមផាយចិនមកលាវលំជាមួយក្លិនប្រេងកាតយ៉ាងអាសូរបំផុតធ្វើឲ្យពួកគេស្ទើរតែសន្លប់នៅនឹងកម្លៃក្លិនស្អុយឆាបឈាមក៏ចាប់ផ្ដើមភីចិនមកលាយឡំជាមួយក្លិនប្រេងកាតយ៉ាងអាសូរបំផុតធ្វើឲ្យពួកគេស្ទើរតែសន្លប់នៅនឹងកន្លែងភារុនប្រញាប់ដកក្រមាចងកពណ៌ក្រហមឆ្នូតសរបស់ខ្លួនយកមកខ្ទប់ច្រមុះយ៉ាងណែនរួចស្ទុះទៅចាប់ទាញដៃស្រីមុំឲ្យថយចេញពីមាត់ប្រអប់ឈើខ្មៅនោះដោយក្តីតក់ស្លុតជាទីបំផុតស្រីមុំមានអារម្មណ៍ថាវិលមុខយ៉ាងខ្លាំងញាណពិសេសរបស់នាងកំពុងតែស្រែកប្រាប់យ៉ាងខ្លាំងថាគ្រោះថ្នាក់ដ៏ធំសម្បើមដែលមិនអាចជៀសរួចកំពុងតែឈានចូលមកដល់យ៉ាងលឿនបំផុតនាងសម្លឹងមើលទៅបាច់សក់សវែងក្នុងប្រអប់នោះដោយភ្នែកមិនដាក់រួចឃើញរូបភាពស្រមៅនៃសកម្មភាពដ៏សាហាវឃោឃៅបំផុតដែលបានកើតឡើងនៅក្នុងបន្ទប់ដេកដ៏ត្រជាក់ស្រៀបនេះកាលពីអតីតកាលដ៏យូរលង់មានមនុស្សស្លាប់នៅទីនេះគាត់ត្រូវបានគេសម្លាប់ដោយសារក្រមានេះស្រីមុំនិយាយទាំងសំឡេងញ័រទៅទាក់បេះនឹងបាត់បង់ស្មារតីខណៈដែលទឹកភ្នែកនាងចាប់ផ្ដើមស្រុកចុះមកលើត្បួលទាំងសងខាងមេងហ៊ុយដែលធ្លាប់តែជាមនុស្សរឹងរូសមិនជឿលើរឿងអរូបយៈនិងវិញ្ញាណខ្មោចព្រៃបិសាចពេលនេះកំពុងឈើក៏គេជឿងចូលគ្នាដៃរបស់គេដែលធ្លាប់តែកាន់កាមេរ៉ាយ៉ាងជាប់ក៏ញ័ររហូតដល់មិនអាចគ្រប់គ្រងបានឡើយគេព្យាយាមចុចថតរូបភាពក្នុងប្រអប់នោះដើម្បីធ្វើជាភាគសតាងប៉ុន្តែរូបភាពដែលភិញហាននៅលើអេក្រង់ឌីជីថលបែរជាមានតែផ្សែងខ្មៅអាប់អួរនិងរូបរាងមនុស្សស្រីតែគេមានក្បាលឈើនៅក្បែរពួកគេទៅវិញដែលធ្វើឲ្យគេភ័យរន្ធត់ស្ទើរលិចនងទេវីដែលធ្លាប់តែពូកែនិយាយលេងសើចនិងបង្កើតភាពរីករាយឥឡូវនេះនាងអង្គុយអូបជង្គង់នៅក្បែរជើងគ្រែយំខ្សឹកសួនមិនចេញសំឡេងភ្នែកសម្លឹងមើលទៅទ្វារបន្ទប់ដែលកំពុងតែញ័ររញ្ជួយក្រាំងដោយសារកម្លាំងខ្យល់អថាកំបាំងដ៏សែនកំណាចរំពេចនោះពន្លឺជង្គៀងប្រេងកាតដែលដាក់លើតុឈើចាស់ក៏ស្រាប់តែឆាបឆេះឡើងខ្ពក់ពណ៌ខៀវដូចជាភ្នក់ភ្លើងនរកដែលកំពុងឆេះសន្ធោសន្ធើយខ្យល់ត្រជាក់ស្រេបមួយបានបោកបោកចូលមកក្នុងបន្ទប់យ៉ាងគំហុក
បោកទ្វារបង្អួចឲ្យបើកក្រាំងបំបរិច្ចាជាសំលេងខ្ទាល់រំពុងពេញផ្ទះឈើបុរាណចាស់នេះនៅកណ្ដាលផ្សែងនឹងក្លិនអាសោចឈាមដែលភាយឡើងនោះស្រមោលរបស់លោកយាយម៉ៅបានលេចចេញមកកាន់តែច្បាស់និងគួរឲ្យខ្លាចខ្លាំងឡើងលើកនេះគាត់មិនមែនបង្ហាញខ្លួនដោយទឹកមុខស្រងួតស្រងាត់គួរឲ្យអាណិតទៀតឡើយប៉ុន្តែផ្ទៃមុខរបស់គាត់ប្រែជាខូចទ្រង់ទ្រាយគួរឲ្យរន្ធត់ស្បែកមុខជ្រួញជ្រាវប្រែជាខ្មៅក្រៀមក្រោះហើយករបស់គាត់ហាក់ដូចជាត្រូវបានរឹតដោយកម្លាំងមហាសាលរហូតដល់ដាច់សរសៃឈាមក្រហមឆ្អៅប្រឡាក់ពេញអាវបំអាវពណ៌សគាត់សម្លឹងមកក្រុមយុវជនដោយភ្នែកដែលគ្មានប្រស្រីភ្នែករួចលើកដៃដែលស្គមស្កាំងមានតែស្បែកដណ្ដប់ឆ្អឹងជើងអល់ទៅកាន់ប្រអប់ឈើដែលមានបាច់សក់នោះយ៉ាងកំរោលយកវាចេញទៅឲ្យឆ្ងាយសំឡេងស្អកដែលហាក់ដូចជាចេញពីក្នុងជម្រៅដីដ៏ជ្រៅបន្លឺឡើងធ្វើឲ្យគ្រប់គ្នាព្រឺរោមប្រេសពីក្បាលដល់ជង្គជើងខណៈដែលពួកគេកំពុងតែស្លន់ស្លានឹងរៀបនឹងរត់ចេញពីបន្ទប់ពូសុខាស្រាប់តែរត់ចូលមកក្នុងបន្ទប់ទាំងដង្ហុកញាប់ស្មេក្នុងដៃមានកាន់ធូបមួយបាច់ដែលកំពុងឆែកហ៊ុយផ្សែងទ្រលោមគាត់ប្រញាប់បោះក្រមាមួយវងចូលទៅក្នុងប្រអប់វិញយ៉ាងប្រញាប់រួចទាញគ្របបិទជិតយ៉ាងលឿនបំផុតសំឡេងក្រាកបន្លឺឡើងម្ដងទៀតដូចជាការបង្ខាំងវិញ្ញាណអាក្រក់ឲ្យនៅស្ងៀមគាត់សូត្រមន្តតិចដោយទឹកមុខតឹងតែងជាខ្លាំងរហូតដល់ស្រមោលលោកយាយម៉ៅចាប់ផ្ដើមរលាយបាត់ទៅក្នុងភាពងងឹតនៃរបៀងផ្ទះម្ដងបន្តិចពូសុខាមកមើលពួកគេទាំង4នាក់ដោយខ្សែភ្នែកខឹងផងនិងមានក្តីអាណិតអាសូរផងខ្ញុំប្រាប់ហើយមែនទេថាកុំឲ្យប៉ះពាល់របស់របរក្នុងបន្ទប់នេះផ្ដេសផ្ដាសអាថកំបាំងដែលគេខំកប់ទុកជិត50ឆ្នាំមកហើយឥឡូវត្រូវបានពួកឯងកាយឡើងវិញទាំងអស់ហើយភារុនសួរដោយសំឡេងមើងម៉ាត់និងក្លាហានតើមានរឿងអ្វីកើតឡើងពិតប្រាកដពូសុខានរណាជាអ្នកសម្លាប់លោកយាយយ៉ាងសាហាវបែបនេះពូសុខាដកដង្ហើមធំរួចរៀបរាប់ទាំងទឹកមុខស្លេកស្លាំងថាលោកយាយម៉ៅត្រូវបានគេលួចរឹតកសម្លាប់ក្នុងយប់មួយដែលភ្លៀងធ្លាក់ខ្យល់បោកខ្លាំងបំផុតដើម្បីបំបិទមាត់រឿងមាសប្រាក់និងបណ្ណាដីធ្លីដ៏មានតម្លៃឃាតករម្នាក់នោះមិនមែនជាអ្នកដទៃឆ្ងាយឡើយគឺជាសាច់ញាតិបង្កើតរបស់គាត់ដែលជាឪពុករបស់ម្ចាស់ផ្ទះសំណាក់បច្ចុប្បន្ននេះឯងដែលបានធ្វើរឿងដ៏ថោកទាបនេះខណៈដែលអាថកំបាំងដ៏រន្ធត់កំពុងត្រូវបានលាតត្រដាងយ៉ាងអាណោចអាធំស្រាប់តែសំឡេងឆ្កែព្រុសលូយ៉ាងវែងអន្លាយគួរឲ្យខ្លាចពីខាងក្រោមផ្ទះក៏បន្លឺឡើងកាន់តែខ្លាំងទៅស្រីមុំស្រែកផ្អើលយ៉ាងខ្លាំងកាលបែរនាងមើលឃើញស្រមោលខ្មៅធំមួយកំពុងឈរនៅមាត់បង្អួចក្បែរដើមឈើធំសម្លឹងមកពួកគេដោយចេតនាព្យាបាទនិងកំហឹងឈ្លានពានដៃខ្មៅក្រញីងដ៏ធំសម្បើមនោះចាប់ដើមលូកចូលមកក្នុងបង្អួចបន្ទប់សម្ដៅមករករបស់ពូសុខាហាក់ដូចជាចង់បំបិតមាត់អ្នកដែលហ៊ានទម្លាយការសម្ងាត់ដែលកប់ទុកក្នុងផ្ទះនេះភារុនប្រញាប់ស្ទុះទៅទាញតំបងឈើដែលនៅក្បែរនោះដើម្បីការពារប៉ុន្តែអ្វីហាក់ដូចជាយឺតពេលទៅហើយព្រោះថាមពលអារូពីដ៏ខ្មៅងងឹតក្នុងផ្ទះសំណាក់ចាននេះកំពុងតែគ្រប់គ្រងបរិយាកាសនិងជីវិតរបស់ពួកគេគ្រប់យ៉ាងទាំងស្រុងតែម្ដងភាពត្រជាក់ស្រេបបានជ្រាបចូលដល់ឆ្អឹងខ្នងរបស់យុវជនគ្រប់គ្នានៅពេលដែលដៃខ្មៅក្រញីងដ៏ធំសម្បើមនោះបានលូកមកដល់ករបស់ពូសុខាហើយចាប់ច្របាច់យ៉ាងណែនភារុនយាដំបងឈើក្នុងដៃដែលគេទើបតែទាញបាននោះវាយសម្ដៅទៅរកស្រមោលខ្មៅនោះអកទំហឹងប៉ុន្តែដំបងឈើបែរជាហក់កាត់កណ្ដាលខ្យល់អាកាសធាតុដ៏ក្រាស់ឃ្មឹកហាក់ដូចជាវាយទៅលើផ្សែងពពុះដែលគ្មានរូបរាងពិតប្រាកដពូសុខាចាប់ផ្ដើមប្រកាសរុនរ៉ាប់ភ្នែកបើកធំទាំងការឈឺចាប់ខ្លាំងខណៈដែលសម្រែករបស់គាត់ត្រូវបានខ្ទប់ជាប់នៅក្នុងបំពង់កយ៉ាងអណោចអាធម្មស្រីមុំដែលឈរនៅក្បែរនោះមានអារម្មណ៍ថាសេតុណ្ហភាពក្នុងបន្ទប់បានធ្លាក់ចុះជាលំដាប់រហូតដល់ចំណុច0នាងសម្លឹងមើលទៅក្នុងភាពងងឹតនៃបង្អួចហើយស្រែកទាំងញ័រមាត់ប្រាប់មិត្តភក្តិថាដំបងវាមិនឈ្នះទេវាមិនមែនជាមនុស្សឡើយមិញហ៊ុយដែលធ្លាប់តែជាមនុស្សរឹងរូស
มันเชื่อเลือเรื่องอารูไปเปลนี่เก้กำปงแต่โชย้อเตรกันกาเมราจวบขนองใดแดกเมียนกำลังสมใบแต่จดถอดเอาไว้เตียงออกจำนายแอเตวีเวงบ้านตรำแต่องกุยอ่าวจุงกงย้อเตรเนยจรุงแกรโบกร่วมหนึ่งเพียบตอกสลอดเพียบริกเรียหนึ่งสนามยนยมแดนเนียงทลอบเมียนกาลปีหมุนบ้านโรเลียบัดออกขมิ้นซอลปีเลิบไตมุกเหล่าสลับตายขนงคณะได้ปูสุขาเฮียบหนึ่งดัชขจอลสลับดอยซากำลังจระบัดดอมหิมานูปุ่นหรือปัวเลืองตุ้มสอยมวยบานแจ๊เจ้งปีจรอกระเบียงข้างไกลบรรทบหมอกอย่างอาถากำบังคลันเปรงกาดจ้าบานพี่โจลเมาขนงบรรทบอย่างชูลได้ฟื้เอาสระเมาขมายนูจับประดามเรียท้อยบันติกมาดองนังเบงเจ้งสำเลงแสกทงโอย่างโครหิมกูเอารุนทดจัดจีตีบอมพอดโลกเยเมาบานบังห้างคลูนมาดองเตียดเนื้อมัดเวียบรรทบกอดกันจึงเกียงเปรงกาดจ้าหมวยขนงใดด่าโจนเมาขนงบรรทบยืดดอยตึกมุกกรีมกรมหนึ่งโปปิ้งดอยเพียบสระโงดสระงัดบอมพอดปุ่นลือจึงเกียงระเบาะโลกเยหากด้วยจิมเมียนอำนาจสะสดมือยางได้อายรุนจรานถามปุ่นเงิดอ้อยขจัดกระจายเจงปีบรรทบได้ขมายกระหยีนุบานโปรเล่งกอปูสุขาพลิมหอยสระเมาทมสมเบิมนุกอระเลียบัดตึกกรงเพียมเงิดกล่าวดามเชื่อทมด้วยข้างไกลบังอ้วยเบ่งบัดสระเมาปูสุขาด้วยสลับสนุกดังเนลืออึดเชอได้บรรเจงสำเลงกรืดเพียรนประยับสตูเตอตะกองบีกอดดังเลือเกรดอยเพียบปรงประยัดโลกใหญ่เมาโชเนื้อกันดาลบรรทบสำลังเมยยุบจนแต่งบนยะดอยสายพเนกได้มีนวิบาดิไซหนึ่งเพียบชื่อจับเจคลังกอดเลือกใดมาข้างได้สกุมสกังจงโอลตะกันกระดากำราลบาดเกรได้ปูสุขาทลอบบานพิเยี่ยมปรับกาลพิมุนสรีมุมได้มีนยานพิเศษอายดึงปีพระลึงขมาวบานดึงเพลียมถาโลกเยช่องปรับอ่อยปูเกประหยับสว่างโรกาวปิดได้กบตุกจะอยู่มะขายมุนเป็นได้เวียวิลตลบมาวิ่งขนงรูปเพียบสหาวจริงนี่ลูกเยตาเอาไว้เตยเจสระเมาขมาวดอกกัวอ้อยคลาดนุสไรมุมสู้ดาวสำเลงสาวแต่งยอรนตุดลูกเยเมามันบานเฉลายตอบเจสำใดเอาไว้แต่งอปันแต่รูปเรียงระวกอดจับดามแปรชีเปรียลเตยขนงปันหรือจึงเกียงมุนหนึ่งบัดคลูนเตยแต่งสรงกอดบานบนซอลตุกในเปียกเป็กมวยเคลียได้ลื้อเจงปีกจอลอากาศย่างจบาธาเชียมเตยเลียงดอยกาปึดคมเอาเวียบนต่อซีจีวุดแนกดอเตยเตียดลอยเพียรนมันรงจำอยู่ลอยเกกอสำรักจัดเตียงกระดากำราลเชอได้หักด้วยเจมีนสนามเดาะดูนุเจนขนงรุนสำงัดแดกกบตุกจิต50ชนามกหายนุผู้เกบานเคินวัตถุมุยางแดดทืออ่อยกรุบคเนียสเตอร์แต่ชบดอกดังห้าวหนึ่งมีนอารมณ์รุนทดจิตจีคลังเวียคือจีอาวาปักบัวซอแดมีนสนามประหลักดอยชิมเกรียมกลุ่มขม้าวงงึดหนึ่งสายกอเมียบมุยสายแดมีนรูปทอดเขมงสรีมุยแยกแดมีนมุกมอดสระสะอาดแต่มีนตึกมุกเกรียมกลมเมงหุยได้เติบแต่ดึงคลูนพีเพียบตอกสลุดครั้งบานเลือกกาเมราระบอกเกมกทอดยกวัตถุเตียงแต่งนุตุกจีเพียกสตางจำนายแอร์ปูสุขาวิ่งก็จับดำดึงคลูนลางวิ่งบันติกมาดองดอยทงโงติ๊กแต่งกาชื่อจับตรองกอกอดเงียกหมกมืออ่าวปักประละเชียมนุเตียงตึกพเนกหู้โชกหมกโจกตะปัวหนึ่งบังหารพีเพียบสดายกรออย่างทรังนี่หาเอ้ยจีมูลแหดได้วิญญาณอากรอกนุมันโปรมจะเจนปีแต่สำนักนี้ปูสุขานี่ใหญ่ดอยสำเลงย่อนังซอยกำลังวีคือจีกำหึงระบบมนุษย์มันแน่ได้ตรือบานเกสำลับดอยอายุติทอบมพดนึกขนมแต่นิกาลปีอติตกาลเฮาไอลุเยเมาคือจีเนี่ยได้พีเยี่ยมและบังกาปิดนี้ดำไปกาเปียกติยุครัวซาปีมุนหมอกปันตายกาและบางนุใบเจียบังกาลเจียบิซายได้จำสีประลึงมนุษย์ตวิงสโรเปลนุสำเลงพตุกใบกันเจาะบังอุ้ยบานบรรลือลางอย่างคลังพังถืออ่อยกรุบกนีพเนฟจีคลังสระเมาขมาวนุกมปุงแต่ตรลอบหมกวิงจมุยกมหังทเวดองสระเมาขมาวนุกมปุงแต่ตรลอบหมกวิงจมุยกมหังทเวดองเวหอชเวลจุมวิงปีดานเตะบังกาเจสำเลงไสกรหิมกัวอ้อยรุนทดได้ถืออ้อยกระดาษตรเจียกระบ้ากรุบกนีสเตอร์ตายทะเลกำติกกันจอกได้ใบเตียดเป็นอึดบานหอลางเลืออากา
หักดูจิเมียนกำลังอรูปีเยียมยางบัญชีพวกวีเพียรุนประยับสตุเตเตียงเตวีหนึ่งใส่มุมเอาหมอกจรกเนื้อปีกร้อยขนองระบาคลวนจำนายไอเมงหุยได้ทลบตายมันเจือเลือเรื่องขมาเปลนี่มุกระบาเกสเล็กสลังดุยกระเมียงเชียมมวยตำเนาะใดได้กันกาเมราย้อเตอคลังโรโหดดอลสเตอร์ไต่จรุอุปกรณ์ปีใดเวียดังเฮยเวียดังทาปุเยื้องดังกาเปิดเฮยปูสุขาสลายเตียงไพคลายคณะแดกกอดเพียยิ้มดอกทอยเตอโรกจรุงมาคางในบรรตุบกอดบ้านเลือกใดสำแปะบอนสรอนดอลกรูสักย้อนเลือกคลวนกอดปันแต่หักโดดที่มันอายตุบตลนังกำหึงดอกคลางคลานี่บ้านเล้อยเสยมุมเบิดเพนียกแต่งสองคางเนียงเมียนอารอมทาวิญญาณเนาะมันแมนจีโลกใหญ่เมาตีปันแต่เจนแนกเสยเนียรีได้จีบโอนเสยจีโดนมวยระบอโลกใหญ่เมาได้ตรือบานกีเธอเครียดครึ่งบรรทบสำงัดนิพแทสำนักนี้กาลปี50 ฉนำมนอย่างอาทากำบังบ่มพอดพีรุนเยื้องเต๋อแต่เราเอาเคยเนอเอาไว้ได้ลูกใหญ่เมาบันลักตุกใส่มุมใส่ปรับมิดแพกเตียงดังเหิมหยบยอบเวียสทึบเนกรอมอิดเนื้อตรอมกระแลงได้บนลือจึงเกียงระบาลูกใหญ่แต้งตายบ่มพลิ้วถือดอจินิกเมงหุยได้กำปงเมื่อตามกินจอกกาเมราบานเคยรูปเพียบดอรันทดมวยคือสมาขมาวเมียนรูปเรียงจีสไตรซอกแวงอันลายได้บักกอเด็กเพียงเติมมาคางหอยพเนกระบอเนียงเมียนเชียมโฮสรอกจอกหมอมันดัดมือเตอกูอ้อยคลาดจิตีบ่มพดเนื้อตรองเนาะเมงหุยจังโอตะการจุงมาค้างในเกลียเชอโบราณได้เมียนกำลาวอิดเชอหักดูชิเหิบข้อผีทวามดาสรอเป็นเนาะสมาขมาบานสตุกมอสังกรบเลือพวกเกยอย่างเลื่อนพีรุ่นบานดอกกระมาจองกอกระหอมฉนดซอระบคลวนรวยกระวีเด้งวิญญาณอกรอบนุด้อยสิกระไดคลาหานบ่พดทุใบจะเกดำทาเวียมันอาจถวยเอาไว้วิญญาณบ้านแต่งสรงก็ด้อยปันตายวิอาจจุ้ยปันเหยียเปลี่ยนบ้านเมื่อเกลียรมเป็ดนุบรรลือปอเลืองตุมซอยมวยบานเล็ดจิ้นมกปีหมอดเวียกือลูกใหญ่เมากดช้อเนื้อตีนุขนองสำเลียบำเปียกอาวบำเบาปอซอสะอาดตึกมุกระบากอดโป้เป็นดอยเพียบเศร้าจีปนเปกกดเลือกจังเกียงเปรงกาดลางขโปบรรลือนุบานเฟื่อเอาสระเมาขมาท้อยกรอยบันติกลูกใหญ่เงาะกระบาวดักปวกเกหากโดยจีกำปงอังวอเอาปวกเกช่วยดอกเลงวิญญาณได้จอบคุ้มเคียงนักนงแทะสำนักนี้ออกริยะเปลจีจรานตัวสวัสดิ์ต่อหมกเฮยเตวีได้กำปงไพย่อบ้านสำลังเมอเตอลูกใหญ่รวดนิใหญ่เตียงตึกเพลกทาลูกใหญ่จังเอาพวกยืนช่วยแมนเต้ลูกใหญ่มันตอบต่อเอาไว้ลายพร้อมแต่จังเอาตะกันเอิดเชอแด่เมงหุยบ้านรกเคินมุนนี่พีรุนมันบังอังยูเกสตุเตียวเตียงกำราลเอิดนุยางคลังกรากสำเลงเชอบักบ้านบรรลือลางบังหานี่เคยเนยประอบแดกโตยมวยแดจระสีเป่งนึ่งกันจอบกระนัดสอมวยแดประลักโดยเชียมเกรียมปอขมาวย่างจำไลกโนเปได้เพียรนปะกันจับนุวิญญาณอกรอกบานแสกยุมอย่างคลังกำลังจอขนงบรรทบบานเบาบอกเพื่อเอาเครื่องสังหารมเตียดเป็นแผลฉับบาววิเต้าปูสุขาแสกเพียรนประยับสายกันจับกระนัดนุก็เคยสอกกระบาวมือดำทมหนึ่งสายกอมีดมวยสายแต่เมียนรูปถอดเนรีมันเนี่ยอย่างสระสาดเพลียมนุสระมอขเมาบานแปรรูปเรียงปีบิศาจหมอกจีเนรีได้สถิตขนงรูปถอดนุวินเนียงชอยุมเนจุมปุกมุกปุกเกอย่างอนอยอธมบรรทายพีบสงบสงัดนี่บานตรำตายมวยปปริกพเนกเป็นเนาะโปรเนอปีกรอเนรีนุสรับแต่เมียนใดดอทมให้มามวยเตียดเล็กจินปีขนงจุนจังแต่เมาจับกระบวยกอเนียงเวียคือจีวิญญาณอกรอบเปิดประกาศได้จีเนะสำลับเนียงเฮาเวียมันจองเอากาเปิดนี่ตรบานเลียดตระดางลางลายเมียนเอาไว้เสียงเตียดเนาะที่นี่สรีมุมใส่เตียงไพร้นทดบำพดขณะแดจุนเชียงเตะจับประดามเปรสรำเฮาชิมจับประดามโฮเจนตามจะเลาะเชอกรุบเนียตรึแต่รอกเพลาเจนเอาลื่นบำพดมุนเปบเตะนี้เล็บตระบักพวกเกแต่งอกเนียโจตะขนงพีบงงเงิดแดกเมียนไงตระลับกรุบเนียตรึทรกเพลาเจนเอาลื่นบำพดมุนเปลเตะนี้เล็บตระบักพวกเกแต่งออกเนียโจตะขนงพีบงงเงิด
ដែលគ្មានថ្ងៃត្រឡប់ជញ្ជាំងផ្ទះដែលធ្លាប់តែរឹងមាំចាប់ផ្ដើមរង្គើខ្លាំងៗដូចមានការរញ្ជួយដីហើយឈាមក្រហមច្រាលដែលហូរចេញតាមចន្លោះឈើបានជះក្លិនឆ្អាបស្អុយអសត់ពេញអាកាសរត់គុំនៅបងអងយូអីភារុនស្រែកបញ្ជាទាំងសំឡេងញ័រទៅត្រើតខណៈដៃមមមួនរបស់គាត់ចាប់ទាងដៃស្រីមុំនិងទេវីឲ្យងាកចេញពីជញ្ជាំងដែលកំពុងតែរលំជាបំណែកមេងហ៊ុយដែលធ្លាប់តែជាមនុស្សរឹងរូតមិនជឿលើរឿងអរូបយៈពេលនេះឈរគាំងដូចជារូបចម្លាក់ថ្មភ្នែកបើកធំសម្លឹងមើលកាមេរ៉ានៅក្នុងដៃដែលកំពុងថតជាប់នៅស្រមោលខ្មៅធំមហិមាមានភ្នែកក្រហមឆេះដូចភ្លើងនរកវាមិនមែនជាប្រលឹងលោកយាយម៉ៅដែលមកក្នុងបំណងល្អឡើយប៉ុន្តែគឺជាបិសាចកំណាចដែលសម្បុកនៅក្នុងផ្ទះសំណាក់នេះជាយូរលង់ណាស់មកហើយស្រីមុំយំខ្សឹកខ្សួលស្ទើរដាច់ខ្យល់ញាណពិសេសរបស់នាងបានប្រាប់យ៉ាងច្បាស់ថាវិញ្ញាណអាក្រក់នោះកំពុងតែខឹងសម្បាដល់កម្រិតកំពូលព្រោះក្រុមយុវជនបានដឹងនៅអាតកំបាំងដែលវាមិនចង់ឲ្យនរណាម្នាក់ដឹងឮឡើយវាមិនឲ្យយើងចេញទៅវិញដោយងាយទេវាចង់ក្របួចយកប្រលឹងយើងទាំងអស់គ្នាទៅបង្កប់ក្នុងជញ្ជាំងផ្ទះនេះនាងស្រីប្រាប់មិត្តភក្តិទាំងដង្ហើមដង្ហក់ភ្លាមនោះទ្វារផ្ទះសំណាក់ដែលធ្លាប់តែទីហោក៏ទះបិទក្រៀងយ៉ាងខ្លាំងក្លាបង្កជាសំឡេងខ្ទររន្ទឺពេញព្រៃស្ងាត់ជ្រងំពន្លឺចង្គៀងប្រេងកាតរបស់លោកយាយម៉ៅដែលធ្លាប់តែភ្លឺរឹមស្រាប់តែរលត់ងងឹតស្លុបក្នុងមាត់ប្រព្រឹត្តភ្នែកបន្សល់ទុកតែភាពងងឹតស៊ូនឈឹងនិងសំឡេងសោចកកក្អែកយ៉ាងក្រលួចដោយបន្លឺចេញពីគ្រប់ទីទេវីដែលធ្លាប់តែពូកែនឹងការនិយាយលេងសើចដើម្បីបំបត្តិភាពភ័យខ្លាចឥឡូវនេះបានត្រឹមតែអោបដៃភិរុនយ៉ាងណែនទឹកភ្នែកហូរស្រក់ដោយភាពភ័យខ្លាចពិសេសបំផុតក្នុងជីវិតរបស់នាងស្របពេលដែលស្ថានភាពកំពុងឈានដល់ចំណុចអាសន្នបំផុតសំឡេងជើងធ្ងន់បានបន្លឺឡើងពីខាងក្រោយរបៀងឈើចាស់ពូសុខាបានរឹងទ្វារឈើមួយចំហៀងដែលនៅសេសសល់រួចចូលមកក្នុងបន្ទប់ទាំងដង្ហើមហត់ដង្ហក់ខ្លាំងគាត់កាន់ដបទឹកមុននិងខ្សែកថាខ្មៅមួយយ៉ាងដែលមានចាយ័ន្តបុរាណនៅក្នុងដៃយ៉ាងជាប់តាមខ្លួនមកកុំងាកក្រោយឲ្យសោះទោះមានអ្វីកើតឡើងក៏ដោយគាត់ស្រែកដាក់ក្រុមយុវជនទាំងទឹកលោកមើងម៉ាត់បំផុតភិរុនមិនបង្អង់យូរក៏ប្រញាប់រុនគ្រប់គ្នាឲ្យដល់តាមពូសុខាសម្ដៅទៅកាន់ឆដាខាងក្រោយដែលនាំទៅរកបន្ទប់ក្រោមដីសម្ងាត់មួយដែលលាក់ខ្លួនយ៉ាងជិតឈឹងក្រោមផ្ទះក្នុងពេលកំពុងរត់យ៉ាងត្រដាបត្រដួមេងហ៊ុយបានក្រឡេកឃើញស្រមោលលោកយាយម៉ៅឈរនៅជ្រុងម្ខាងនៃច្រកដាងងឹតគាត់មិនបានធ្វើបាបពួកគេទេប៉ុន្តែគាត់កំពុងចង្អុលបង្ហាញផ្លូវទៅកាន់ទ្វារសម្ងាត់នោះដោយទឹកមុខស្រងោតស្រងាត់បំផុតពួកគេទាំងអស់គ្នាបានរត់ចូលទៅក្នុងបន្ទប់ក្រោមដីដែលពោពេញដោយធូលីដីក្លិនផ្អោមនិងមានរបស់របរបុរាណតម្រៀបគ្នាជួពូសុខាប្រញាប់ចាក់សោទ្វារដែកយ៉ាងណែនរួចដកដង្ហើមធំទាំងក្តីព្រួយបារម្ភជាពន់ពេកនៅចំកណ្ដាលបន្ទប់ដ៏អាថាកំបាំងនោះមានមឈូសឈើពណ៌ខ្មៅរលួងមួយដែលត្រូវបានរុំដោយខ្សែចំណងយ័ន្តពណ៌ក្រហមឆ្អៅជាច្រើនជាន់យ៉ាងណែនតាន់តាប់នោះជាអ្វីទៅពូហេតុអ្វីបានជាមានមឈូសនៅទីនេះភិរុនសួរទាំងឆ្ងល់និងភ័យព្រួយជាខ្លាំងពូសុខាសម្លឹងមើលមឈូសនោះដោយក្រសែភ្នែករន្ធត់រួចឆ្លើយតិចដោយសំឡេងញាថានេះគឺជាកន្លែងដែលម្ចាស់ផ្ទះសំណាក់ពិតប្រាកដត្រូវគេសម្លាប់ដោយអយុត្តិធម៌បំផុតហើយវិញ្ញាណបិសាចដែលតាមលងបន្លាចអ្នករាល់គ្នាគឺជាអ្នកដែលបានធ្វើពិធីសូត្រមន្តខ្មៅដើម្បីចងប្រលឹងគាត់ទុកក្នុងមឈូសនេះរួចដណ្ដើមយកទ្រព្យសម្បត្តិនិងផ្ទះសំណាក់ទាំងមូលនេះដោយគ្មានក្តីមេត្តាឡើយវាគឺជាពិធីបុរាណដែលកាចសាហាវបំផុតខណៈដែលពូសុខាកំពុងរៀបរាប់ទាំងក្តីគុកដួលស្រាប់តែមានសំឡេងឈួតចិញ្ចៀងឈើគ្រឿតបន្លឺចេញពីក្នុងមឈូសខ្មៅនោះយ៉ាងច្បាស់ក្រឡែតខ្សែយ័ន្តពណ៌ក្រហមដែលរុំជុំវិញចាប់ផ្ដើមដាច់ចេញម្ដងដោយកម្លាំងអាថាកំបាំងរីឯឈាមដែលហូរតាមចិញ្ចៀងខាងលើក៏ចាប់ផ្ដើមស្រកចុះមកលើគម្របមឈូសនោះកាន់តែខ្លាំងឡើងហាក់ដូចជាកំពុងផ្ដល់កម្លាំងឲ្យអ្វីមួយយ៉ាងនៅខាងក្នុងគ្រប់គ្នាថយក្រោយដោយក្តីបារម្ភជាទីបំផុតខណៈដែលគម្របមឈូសចាប់ផ្ដើមរង្គើខ្លាំងឡើងហាក់ដូចជាមានអ្វីមួយយ៉ាងដែលមានកម្លាំងមហិមាកំពុងព្យាយាមធាក់ចេញពីខាងក្នុងដើម្បីមកសម្លាប់ពួកគេទាំងអស់គ្នាស្រីមុំលុតជង្គង់ចុះជាមួយដីរួចខ្ទប់ត្រចៀកស្រែកយំយ៉ាងខ្លាំងថាវាមិនមែននៅក្នុងជញ្ជាំងផ្ទះទេវានៅក្នុងមឈូសនេះឯង
វាជាចិនមកដល់ក្រៅហើយសំឡេងក្រហីមដ៏គួរឲ្យរន្ធត់បំផុតបានបន្លឺឡើងចេញពីមឈូសស្របពេលដែលខ្យល់ត្រជាក់ស្រាប់បក់ពេញបន្ទប់ក្រោមដីបណ្ដាលឲ្យពន្លឺចង្គៀងចុងក្រោយរបស់ពួកគេចាប់ផ្ដើមរលត់បន្តិចម្ដងចូលទៅក្នុងភាពងងឹតសូន្យឈឹងម្ដងទៀតភាពងងឹតសូន្យឈឹងបានចូលមកជំនួសពន្លឺចង្គៀងដែលទើបតែរលត់ទៅខណៈដែលសំឡេងប្រាវយ៉ាងខ្លាំងបានបន្លឺឡើងពេញបន្ទប់ក្រោមដីគំរឹបមកឈូដែលធ្លាប់តែរង្គើឥឡូវនេះត្រូវបានរុញចេញដោយកម្លាំងមហិមាបោកផ្ទប់នឹងជញ្ជាំងថ្មបែកជាបំណែកតូចៗក្លិនស្អុយរលួយដោយសាសពដែលរកសារទប់ក្នុងដីរាប់ទសវត្សរ៍តបានភីចេញមុខយ៉ាងខ្លាំងរហូតធ្វើឲ្យមេងហ៊ុយនិងទេវីស្ទើរតែដកដង្ហើមមិនរួចភីរុនប្រឹងជុចពិលរបស់ខ្លួនជាថ្មីប៉ុន្តែពន្លឺដែលចេញមកគឺខ្សោយបំផុតគ្រាន់តែអាចឲ្យគេឃើញស្រមោលខ្មៅស្រពិចស្រពិលដែលកំពុងងើបចេញពីមឈូសបុរាណនោះយ៉ាងយឺតថយក្រោយឲ្យអស់មកកុំឲ្យវាប៉ះខ្លួនឲ្យសោះពូសុខាស្រែកបញ្ជាដោយសំឡេងមើងម៉ាត់បំផុតដៃរបស់គាត់ចាប់កាន់ក្រមាចងចង្កេះយ៉ាងណែនរួចដើរទៅខាងមុខដើម្បីរៀបរៀងអ្វីម្យ៉ាងដែលមើលមិនច្បាស់ក្នុងភាពងងឹតខណៈនោះស្នាមសាក់យ័ន្តលឺដោនដៃមាំមួនរបស់គាត់ចាប់ផ្ដើមឡើងពណ៌ក្រហមព្រឿងហាក់ដូចជាមានថាមពលវិសេសម្យ៉ាងកំពុងតបតនឹងវិញ្ញាណអាក្រក់ដែលទើបតែដឹងខ្លួនសាប់តែមានដៃស្គមស្កាំងដែលមានក្រចកវែងនិងស្បែកខ្មៅក្រៀមលុកចេញមុខចាប់មាត់មឈូសយ៉ាងសាហាវវាគឺជាវិញ្ញាណបុរសចំណាស់ម្នាក់ដែលមានភ្នែកឡើងបាយពណ៌សស្លេកនិងមានទឹកមុខដែលពោពេញដោយគំនុំសងសឹកយ៉ាងខ្លាំងក្លាស្រីមុំដែលកំពុងលុតជង្គង់ញើទៅត្រើតបានប្រោញាណពិសេសរបស់នាងមើលទៅកាន់វិញ្ញាណនោះរួចយំខ្សឹកស្គួលប្រាប់មិត្តភក្តិទាំងសំឡេងញើថានេះមិនមែនជាលោកយាយម៉ៅទេគាត់គឺលោកតាសាំដែលជាស្វាមីរបស់លោកយាយគាត់ត្រូវបានគេធ្វើបាបរហូតដល់ស្លាប់ក្នុងមឈូសនេះដោយអយុត្តិធម៌បំផុតគាត់ខឹងខ្លាំងណាស់គាត់ចង់បានជីវិតពួកយើងទៅសងវិញសម្ដីរបស់ស្រីមុំធ្វើឲ្យគ្រប់គ្រាព្រឺសម្បកខ្នងរហូតចង់សន្លប់មីងហ៊ុយដែលធ្លាប់តែមិនជឿលើរឿងអរូបីពេលនេះបានត្រឹមតែអង្គុយបាត់ជើងញើដៃញើជើងកាមេរ៉ាដ៏ថ្លៃរបស់គេបានធ្លាក់ចុះដល់ដីដោយមិនដឹងខ្លួនចំណែកទេវីវិញបានត្រឹមតែខ្ទប់មុខយំក្នុងរង្វង់ដៃរបស់ភីរុនភាពរីករាយដែលនាងធ្លាប់មានបានរលាយបាត់អស់គ្មានសល់ត្រឹមមួយប៉ព្រិកភ្នែកវិញ្ញាណដែលស្រីមុំហៅថាលោកតាសំនួសបានចាប់ផ្ដើមបញ្ចេញសំឡេងក្រហឹមដូចសត្វព្រៃរួចស្ទុះមកដេញចាប់ពួកគេយ៉ាងលឿនពូសុខាបានក្រវីក្រមាយណៈរបស់គាត់រារាំងកើតជាពន្លឺភ្លើងឆាបឆែកតិចនៅចុងក្រមាប៉ុន្តែវិញ្ញាណនោះមានកម្លាំងខ្លាំងពេករហូតរុញពូសុខាឲ្យខ្ទាតទៅបុករូបសំណាកថ្មនៅក្បែរនោះយ៉ាងខ្លាំងពូសុខាភីរុនស្រែកហៅដល់ក្តីបារម្ភរួចស្ទុះទៅជួយគ្រាសបុរសចំណាស់ទាំងខ្លួនញ័រក្នុងពេលដ៏ចលាចលនោះស្រាប់តែពន្លឺពណ៌លឿងទុំនៃចង្គៀងប្រេងកាតបានលេចឡើងនៅត្រង់មាត់ទ្វារចិន្តាលោកយាយម៉ៅបានបង្ហាញខ្លួនម្ដងទៀតប៉ុន្តែលើកនេះគាត់មិនមែនដើរមកដោយស្ងប់ស្ងាត់ឡើយទឹកមុខរបស់គាត់ពោពេញដោយការភ័យខ្លាចនិងទុក្ខសោកយ៉ាងខ្លាំងខណៈដែលភ្នែកគាត់សម្លឹងមើលទៅស្វាមីដែលคล้ายជាបិសាចលោកយាយម៉ៅលើកដៃដែលញ័រទៅត្រួតចង្អុលទៅកាន់ជ្រុងម្ខាងនៃបន្ទប់ក្រោមដីដែលមានកំប៉ុងដែកចាស់មួយដាក់នៅក្រោមកំណរឈើរួចគាត់បន្លឺសំឡេងតិចៗថាដុតវាទៅបើមិនដុតរបស់នៅក្នុងនោះទេគ្មានអ្នកណាចាកចេញពីទីនេះបានឡើយមុនពេលដែលភីរុនអាចយល់ពីអ្វីដែលលោកយាយមានប្រសាសន៍វិញ្ញាណលោកតាសំបានបាយក្បាលមករកពួកគេម្ដងទៀតរួចហក់មកសម្ដៅរកស្រីមុំដែលនៅជិតបំផុតភីរុនគ្មានជំរើសក្រៅពីប្រើកម្លាំងបាយរបស់ខ្លួនស្ទុះទៅអូបក្រសោបស្រីមុំរួចរមៀលខ្លួនគេកេកពីការវាយប្រហារដ៏សាហាវនោះបន្ទប់ក្រោមដីចាប់ផ្ដើមរង្គើខ្លាំងឡើងហាក់ដូចជាកំពុងតែបាក់ស្រុតចុះស្របពេលដែលសម្លេងសើចដ៏គួរឲ្យរន្ធត់របស់វិញ្ញាណនោះលាន់លឺខ្ទោទិនត្រចៀកពួកគេទាំងអស់គ្នាពួកគេត្រូវតែរកកំពុងដែកនោះឲ្យឃើញមុនពេលអ្វីហួសពេលប៉ុន្តែភាពងងឹតនឹងការតាមប្រហារនៃវិញ្ញាណនោះកំពុងតែរារាំងផ្លូវពួកគេយ៉ាងជិតស្លាប់បំផុតភីរុនសម្លឹងមើលទៅគំនរឈើដោយកៅភ្នែកមើងម៉ាត់ទោះបីជាបេះដូងរបស់គេស្ទើរតែលោតចេញមកក្រៅក៏ដោយភីរុនសម្លឹងមើលទៅគំនរឈើដោយកៅភ្នែកមើងម៉ាត់ទោះបីជាបេះដូងរបស់គេស្ទើរតែលោតចេញមកក្រៅក៏ដោយគេឃើញពន្លឺប្លែកនៃលោហៈធាតុចាំងចេញពីក្រោមគំនរឈើពុកផុយដែលដួលរាយប៉ាយក្បែរជញ្ជាំងដែលកំពុងប្រេះស្រុតនៅទីនោះកំពុងដែកនៅទីនោះភ
ភារុនស្រែកប្រាប់មិត្តភ័ក្តិទាំងដងហើមហត់ដងហក់ប៉ុន្តែគ្រួនតែគេបំរុងនឹងលូកដៃទៅចាប់ស្រមោលខ្មៅដ៏ធំសម្បើមួយបានរត់មកកាត់មុខគេព្រមជាមួយក្លិនស្គួយរលួយដែលជះមកយ៉ាងខ្លាំងគួរចង់ក្អួតវាគឺជាវិញ្ញាណអាក្រក់ដែលជាអ្នកថែរក្សាអថាកំបាំងដ៏ខ្មៅងងឹតនៃផ្ទះសំណាក់នេះវាមិនចង់ឲ្យអ្នកណាម្នាក់ប៉ះពាល់វត្ថុដែលវាបានតាមការពារជាច្រើនទសវត្សរ៍ឡើយស្រីមុំដែលកំពុងញ័រទៅត្រើតក្នុងរំភងដៃភារុនបានប្រឹងតាំងស្មារតីឲ្យនឹងរួចស្រែកប្រាប់ដោយសំឡេងខ្លាំងក្លាទៅកាន់មិត្តភ័ក្តិថាបងភារុនកុំខ្លាចវាអីលោកយាយម៉ៅកំពុងជួយពួកយាយណាស់ភ្លាមនោះស្រាប់តែមានពន្លឺពណ៌សស្រទន់ចេញពីចង្គៀងប្រេងកាតរបស់លោកយាយម៉ៅដែលបង្ហាញខ្លួននៅជ្រុងងងឹតបំផុតនៃបន្ទប់ក្រោមដីពន្លឺនោះបានធ្វើឲ្យវិញ្ញាណខ្មៅងងឹតថយក្រោយដោយការឈឺចាប់យ៉ាងខ្លាំងក្លាមិញហ៊ុយដែលធ្លាប់តែមិនជឿលើរឿងអរូបីពេលនេះដៃរបស់គេញ័រទៅត្រើតប៉ុន្តែគេដឹងថាមានតែពន្លឺកាមេរ៉ានេះទេដែលអាចជួយមិត្តភ័ក្តិបានគេក៏លើកកាមេរ៉ាឡើងរួចជូតបាញ់ភ្លើង flash ទួនគេអាចជប់ឈរពន្លឺភ្លើងឆ្វេចឆ្វាយដ៏ខ្លាំងក្លាបានធ្វើឲ្យភ្នែកនៃវិញ្ញាណអាក្រក់នោះស្រពេចស្រពិននិងវង្វេងវង្វាន់ចាប់ដកឱកាសឲ្យភារុនស្ទុះទៅកាយកំណោឈើយ៉ាងលឿនបំផុតតាមដែលអាចធ្វើទៅបានជួយខ្ញុំផងទេវីយើងត្រូវយកវាចេញឲ្យបានមុនពេលផ្ទះនេះរលំភារុនស្រែកហៅខណៈដែលដៃរបស់គេកំពុងតែហូរឈាមដោយសារការមុតឈើនិងដែកគោលត្រែកចាប់ទេវីដែលពីមុនធ្លាប់តែភ័យខ្លាចរហូតយំពេលនេះនាងបានបង្ហាញភាពក្លាហានមិនគួរឲ្យជឿនាងស្ទុះទៅជួយលើកកំណាត់ឈើធំចេញពីលើកំពង់ដែកនោះដោយមិនគិតពីការនឿយហត់ទីបំផុតកំពង់ដែកចំណាក់ដែលមានច្រែកស៊ីក្រហមច្រាលត្រូវបានដកចេញមកវាត្រូវបានរុំដោយក្រណាត់យន្តពណ៌សដែលប្រឡាក់ដោយឈាមក្រៀមនិងដីដែលមើលទៅគួរឲ្យខ្លាចបំផុតសំឡេងរញ្ជួយដីកាន់តែខ្លាំងឡើងធូលីនិងបំណែកបេតុងចាប់ផ្ដើមធ្លាក់ពីពីដានមកលើពួកគេដូចគ្រាប់ភ្លៀងយើងត្រូវតែចេញពីទីនេះឥឡូវនេះបើមិនដូចនោះទេយើងនឹងត្រូវកប់ស្លាប់ទាំងអស់គ្នាមេងហ៊ុយស្រែកប្រាប់ខណៈដែលគេមើលឃើញស្នាមប្រេះនៅលើជញ្ជាំងបន្ទប់ក្រោមដីកាន់តែធំទៅពួកគេទាំង4នាក់បានរត់សម្ដៅទៅកាន់ចិនដាវឈើដែលនាំទៅកាន់ជាន់លឺប៉ុន្តែស្រាប់តែមានធ្នឹមឈើដ៏ធំមួយបានបាក់ធ្លាក់មុខបិទផ្លូវចេញយ៉ាងជិតឈឹងពួកគេជាប់ភុងក្នុងបន្ទប់ក្រោមដីដែលកំពុងតែរលំស្រុតចុះជាលំដាប់ក្នុងកម្រិតអាសនៈបំផុតនោះសំឡេងដ៏ធ្ងន់និងមើងម៉ាត់របស់ពូសុខាបានបន្លឺឡើងពីខាងលើប្រហោងពីដានដែលទៅនឹងបាក់ភារុនបោះកំពុងនោះមកឲ្យពូជាប្រញាប់ពូនឹងប្រើមុនអាគមបាក់ផ្លូវឲ្យពូអែងចេញមកពូសុខាបានលោតចុះមុខតាមប្រហោងដែលបាក់រួចប្រើកាំបិតផ្កាក់ដ៏មុតស្រួចដែលមានឆ្លាក់យន្តបុរាណរបស់គាត់កាប់ទៅលើខ្យល់ហាក់បីជាកំពុងតតាំងជាមួយកម្លាំងអរូបយៈដែលមើលមិនឃើញគាត់បានទទួលកំប៉ុងដែកពីដៃភារុនរួចសូត្រមុនអាគមយ៉ាងរហ័សវិញ្ញាណអាក្រក់បានស្រែកលួយយំយ៉ាងរន្ធត់រួចក៏រលាយបាត់ទៅក្នុងភាពងងឹតនៃជញ្ជាំងឆាប់ឡើងផ្ទះសំណាក់នេះមិនអាចទ្រង់ទ្របានយូរទៀតទេអ៊ូសុខាជួយទាញស្រីមុំនិងទេវីឡើងទៅលើរួចតាមពីក្រោយដោយមេងហ៊ុយនិងភារុនដែលហត់ឡើងដងហក់ស្ទើរដាច់ខ្យល់នៅពេលពួកគេឡើងមកដល់សាលធំនៃផ្ទះសំណាក់ដែលពោពេញដោយធូលីពួកគេឃើញប្រលឹងលោកយាយម៉ៅឈរញញឹមដោយទឹកមុខស្រទន់និងមានសន្តិភាពនៅក្បែរមាត់ទ្វារឈើធំគាត់ងក់ក្បាលហាក់ដូចជាចង់អរគុណដល់យុវជនទាំងអស់មុនពេលរូបរាងរបស់គាត់ចាប់ផ្ដើមរលាយបន្តិចម្ដងទៅក្នុងពន្លឺព្រះច័ន្ទដ៏ត្រជាក់ត្រជុំប៉ុន្តែគ្រោះថ្នាក់ពុតប្រកបមិនទាន់បញ្ចប់ទាំងស្រុងឡើយកំប៉ុងដែកនៅក្នុងដៃពូសុខាចាប់ផ្ដើមរំញ័រយ៉ាងខ្លាំងដល់ថ្នាក់គាត់សឹងតែទប់មិនជាប់ហើយមានសែងពណ៌ខ្មៅភាយចេញមកយ៉ាងសន្ទឹកសន្ធាប់ពូសុខាសម្លឹងមើលមុខយុវជនទាំង4ដោយកែវភ្នែកព្រួយបារម្ភបំផុតរួចនិយាយទាំងសម្លេងដាកើអាថាកំបាំងពិតប្រាកដមិនមែនស្ថិតនៅក្នុងកំប៉ុងនេះទេប៉ុន្តែវាស្ថិតនៅក្នុងអ្វីដែលយន្តទើបតែបានដាឲ្យភ្ញាក់ឡើងវិញនៅយប់នេះពួកគេទាំងអស់គ្នាដកដង្ហើមមិនដនពោះខណៈដែលដីនៅក្រោមជើងរបស់ពួកគេចាប់ដើមប្រេះជាពីររងចាំការសម្រេចចិត្តចុងក្រោយបំផុតដែលនឹងកំណត់ជោគវាសនារបស់ពួកគេរៀងរហូតនៅក្នុងផ្ទះសំណាក់ដ៏អាថាកំបាំងនេះដីដែលនៅក្រោមជើងរបស់ពួកគេចាប់ផ្ដើមប្រេះជាពីររងចាំការសម្រេចចិត្តចុងក្រោយបំផុតដែលនឹងកំណត់ជោគវាសនារបស់ពួកគេរៀងរហូតនៅក្នុងផ្ទះសំណាក់ដ៏អាថោកកំបាំងនេះសំឡេងក្រហមចេញពីបាតដីហាក់ដូចជាសំឡេងយំសោកនៃវិញ្ញាណរាប់ពាន់ដែលត្រូវបានឃុំទុកជាច្រើនទសវត្សរ៍មកហើយភារុនស្ទុះទៅចាប់ដៃស្រីមុំយ៉ាងជាប់ខណៈដែលមេងហ៊ុយនិងទេវីដកថយទៅក្រោយដោយក្តីរន្ធត់បំផុត
แสงขมัยได้เพียเจนปีกำปงย้อนระเบปูสุขาจับประดายประโมลกระดมเนียชีรูปเรียงสระเมาขมัยทมมหิมาได้มือตือกัวเอาอีกคล้ายหนึ่งโปเป่งดอยกำหึงเยืงตรือตายรวบรวมเนียไอเล่านี่ปูสุขาสายแตงเปล่ากำลังจงครอยดำไม่ตุบย้อนได้กำปุงรมยอสรีมุมขมวยเมียนยานพิเศษโจดำรงสมาร์ดเตอโรกลูกยายเมาเอ้ยบ้านกอดคือชีเศร้าแต่มวยกุดดำไปบึดจรอกเวียนรกได้ยืงบานชรุลได้เบิกนี่สรีมุมเบิดพเนกเตียงยอบยอเนียงจีเยี่ยมตั้งจิตอ้อยสงบขนมจำเนาเพียบvựcวัวหนึ่งจอลจูแดลกำปุงเบาบอกขนมเตียขนมเพียบงงึดในเจ็ดเนียงบ้านเคยโลกใยเมากำปุงเชยยมเนยกันดาลอันดาดเพลืองปอกใหม่เวียมันแมนจีกาคังสมบาได้จ้องสำลับมนุษย์ตีปันตายจีกาชื่อจับได้มันอาจรมดอกบานโลกใยเมามันแมนจ้องเธอบาปูเกลอยปันตายกอดจ้องอ้อยเมียนเนี่ยช่วยดอกเลงกอดปีกระตับปะกิจกาปีอาถากำบังดอกขไมงงึดในแพะสำนักนี้ได้เจียกันไลน์กุบตุกเนวิญญาณจ้องอาเคียดตั้งปีสมัยสังครีมหมกแหละโลกใหญ่ปุเยินโยลเฮยปุเยินนึงช่วยโลกใหญ่สไรมุมแสกเจนมอกเตียงตึกพเนกโฮสรอกเลอทบอลเนียงลูกใดตะกันเพียรุ่นหนึ่งมืดเพียกเตียงออกอย่างแนนปูกีเตียงบุญเนียกบานกันใดเคเนียจีรุงวงจุ่มวิงปูสุขาเตวีได้ทรวบแต่เลงซอยเพนนี้เนียงบวงซ่วงดอยสิกดีสมอตรองบ่มพดเจนปีแบะดวงเมงหุยบ้านตุมเหลียกกาเมราโจเฮาปลายเจ็บเจื้อเจียกหรือเอาไว้ใดพเนกมือมันเคินเจียเลิกดำบงพี่รุนเชยยางรึงมอมดุยเจียแควกาเปียนยะรอยเคเนียดอยมันเมียนเพียบรุนเรียลอยรุมเป็ดนุปุ่นลือโปรซอจิงปิจัดดอกบริสุทธิ์ระบาสรีมุมบานเจตลือสรมอลขมายนุลูกเยยเมาบานบังหายคลูนขโนสำเลียกบำเปียโปรซอสอาดบาดตึกมุกสรงูดสรงัดระบกอดแปรจิญญมยางตุนพลุนบำพดกอดเลือกจงเกียงเปรงกาดขนดใดลางขปุหายปุ่นลือปัวเมียดอกกอกดอยบานรุนจรานแสงขมัยเอาโรเลียบัดตึกขนมอากาศดูจีบแสงออบเตยกำดาวทั้งไงได้ดาทวบแต่เปรก็จับดามจิตมุกวิญบันติกมาดองโรโหดดอยเรียบสมาด้วยดามอกุลโกนเจ้าได้บานนอมโยกปุ่นลือในเมตตาโมกันตีนี้สำเลงลูกใหญ่ไม้ล้วนลือติ๊กตระลับครั้งชอเตียนี่แรงเมียนจำนองกรรมเตียนหายสำรากจวิญญาณแต่งลายเนเปลได้ปนลือดำบงในเปอติดระลางตรมเชิงเมกแต่สำนักโบราณได้ทลบแต่เกรียมกรมหนึ่งกู้อ้อยคลายก็ปลายจะเมียนสเพียบสงบสงัดโคกปิโทมดาลูกใหญ่เมาบานโรเลียบัดเตจมวยปนลือปรึกโปรลมบนซอลตุกตายจังเกียงเปรงกาดจ้ามวยเนกันดาลบนตุกปูสุขาดอกดึงฮานทุ่มเตียงทูตรวงกวาดมือเตยยุบจุนเตียงโบนด้อยกระไดรมเพิบนังโมธนเพียบบนพดเวียจอบหอยขมุยปูสุขานิเย่เตียงยยิ้มเตียงฮอตเหนื่อยอาทอกกำบังได้ย้ำยีพุ่มนิจิจรานชนำดอยสาซึกได้คลาหานหนึ่งจัดดอสากสอมระบบพวกขมุยจับปีทั้งไงนี่เตอวิญญาณนตีนี่หนึ่งบ้างตือกันสุกติพบหายพีรุนมือตือมิดแผกมันแนกปูเกกรุบเคเนียเมียนอารมณ์ทาโดจีบานกาจีทำไมเมงหุยเลิกกามราหมอกทอดรูปจงกรอยคือรูปพีบในปุนลือทั้งไงแจ๊โจตามบองอวยแพะสำนักแดลอะเลยนี่มือตือมันแมนเจกันไลขมาวลงกู้เอาขลาดเตียเตปอนแต่จีวิเมียนในประวัติศาสตร์แดลบานสำรากดอยศกสารเตวีจับดามนิเยเลงเศร้าล้างเวนดำใบบำบัดเพียบตานตึงขณะได้ใส่มุมสำลึงมือเตยกราวบังอวดเตียงดึงกุลดอนวิเนียนโลกใหญ่เมา
ដែលបានផ្ដល់មេរៀនជីវិតដល់នាងពួកគេទាំង5នាក់បានដើរចេញពីផ្ទះសំណាក់ឆ្ពោះទៅកាន់ឡានដែលចតនៅខាងក្រៅនៅពេលដែលឡានចាប់ផ្ដើមបរចេញទៅពួកគេបែរក្រោយមើលជាលើកចុងក្រោយហើយឃើញរូបភាពលោកយាយម៉ៅឈរនៅលើយ៉រផ្ទះក្រវីដៃលាពួកគេដោយស្នាមញញឹមដ៏កក់ក្ដៅបំផុតដែលមិនធ្លាប់មានពីមុនមកអាថរកំបាំងផ្ទះសំណាក់ចាស់មិនមែនជារឿងរន្ធត់ដែលត្រូវចងចាំដោយភាពភ័យខ្លាចទៀតឡើយប៉ុន្តែវាជាមេរៀននៃក្តីស្រឡាញ់ការលះបង់និងការដោះលែងដែលនឹងស្ថិតនៅការចងចាំរបស់ពួកគេរៀងរហូតទៅតភាពស្ងប់ស្ងាត់ដ៏បរិសុទ្ធបានត្រឡប់មកគ្រប់ដណ្ដាប់លើភូមិដ៏ចំណាស់នោះវិញក្រោមពន្លឺថ្ងៃដ៏ស្រស់បំព្រងនៃថ្ងៃថ្មី